ឥឡូវឥឡូវនេះជិតដល់ចូលឆ្នាំហើយខ្ញុំថាភាពគិតថាជាឱកាសមួយដែលកូនចៅបានបំពេញបុណ្យជាមួយនឹងឪពុកម្ដាយទៅលេងស្រុកកំណើតអីចឹងទៅចំណុចមួយដែលយើងគួរប្រយ័ត្នប្រយែងគឺការធ្វើដំណើរដោយសារស្រុកយើងគ្រោះថ្នាក់ស្លាប់ច្រើនមែនទែនជាពិសេសអ្នកបើកម៉ូតូអីសប្ដាហ៍ថ្ងៃហ្នឹងឃើញស្ថិតិមកថាមួយថ្ងៃស្លាប់4 5អ្នកហើយជាពិសេសអ្នកដែលបើកបរទូរស័ព្ទយានយន្តម៉ូតូហ្នឹងគូគួរឲ្យសង្វេគមែនតើអញ្ចឹងគួរតែប្រយ័ត្នប្រយែងទាំងអស់គ្នាទាំងអ្នកបើកម៉ូតូទាំងអ្នកបើកឡានមួយចំណុចទៀតពេលទៅដល់ផ្ទះអាជួនជីវលថាបើទៅដល់គុំគាត់ទៅជំរាបសួរគាត់ទៅថ្លែងគុំគាត់ក្បាលដល់ដីដៃដល់ជើងគាត់បើគាត់នៅជាមួយគ្នាជាមួយគ្នាថ្លែងគុំជាមួយគ្នាបើគាត់នៅផ្សេងគ្នាថ្លែងគុំម្ដងម្នាក់មហាបុណ្យមហាកុសលក្រៃលែងហើយទឹកចិត្តឪពុកម្ដាយនឹងក៏រីករាយថាបានកូនល្អកូនដឹងគុណមាតាបិតាហើយបានជាគំរូដល់កូនយើងនេះទៅឃើញថ្ងៃក្រោយវាធ្វើតាមបានល្អនឹងគុណធម៌សិលធម៌នឹងជាគេមរតកកាត់ថ្លៃបានឯអានឹងទិញណាអត់បានឯថ្លៃហើយបើត្រូវជូនលុយជូនកាក់លោកពុកអ្នកម្ដាយនឹងមួយឆ្នាំទៅម្ដងពីរដងនឹងជូនគាត់ឲ្យច្រើនតិចទៅកុំត្បិតត្បៀតពេកអ្នកខ្លះនឹងជូន4 5 10 4 10 10000អញ្ចឹងទៅយប់ឡើងផឹកវ៉ែអស់100 200អត់ស្ដាយទេអញ្ចឹងមកគាត់នៅលើកមកថាម៉ែអើខំចាំហត់នឿយតាំងពីទូចដល់ធំនឹងបោកលុយទៅអស់ប្រមាណឯងលុយជួបគាត់ម្ដងនឹងជូនគាត់ដើម្បីឲ្យគាត់បានទុកធ្វើបុណ្យធ្វើទានចាយវាយនឹងឲ្យបានដូចថាសบายចិត្តទៅហើយមកនឹងក៏មកថ្វាយគុំឪពុកម្ដាយឲ្យសំរុំហើយហៅកូនមកផងដើម្បីឲ្យកូននឹងបានមើលជាគំរូល្អសម្រាប់ប្រតិបត្តិទៅថ្ងៃក្រោយទៅទៀតហើយបើត្រូវទៅវត្តទៅវាអានឹងយើងរៀបចំបាយទឹកសម្រាប់ជូនឪពុកម្ដាយនឹងហើយអាចព្រះកន្លោងនៅក្នុងផ្ទះហ្នឹងហើយយកទៅជូនប្រគេនប្រសង់នៅវត្តបើប្រគេនហ្នឹងក៏ប្រគេនឲ្យគៀកតិចទៅកុំឈោងកុំលោឆ្ងាយពេកហើយប្រគេនហើយហ្នឹងស្ដាប់ប្រសង់ឲ្យពរហើយក៏តាំងចិត្តឧទ្ទិសកុសលសូមឧទ្ទិសបុណ្យកុសលដល់បុព្វការីជនជាដូនជាតាសូមមកទទួលបុណ្យពីកូនចៅអញ្ចឹងទៅបើមានអាចារ្យនាំក្តីមិនមានក្តីយើងតាំងចិត្តថាអញ្ចឹងណាដើម្បីជាការសំដែងនៅតញ្ញូកតវេទិតាធរចំពោះអ្នកទាំងអ្នកនៅរស់ទាំងអ្នកដែលបានស្លាប់ទៅជាមេដាបិតាជាជីដូនជីតាហ្នឹងហើយក៏គួរប្រយ័ត្នប្រយែងដែរពីរឿងការជួបជុំគ្នាហ្នឹងខ្មែរយើងវាទម្លាប់អញ្ចឹងទៅអស់ហើយគឺថាជួបជុំគ្នាផឹកស៊ីអញ្ចឹងទៅហើយគោលថ្នាក់ចរាចរណ៍កើតឡើងច្រើនជាងគេនៅក្នុងរដូវចូលឆ្នាំនិងរដូវភ្ជុំបិណ្ឌហ្នឹងដែលធ្វើឲ្យបាត់បង់ជីវិតគ្រោះថ្នាក់ពីការពីកិននឹងច្រើនអ្នកខ្លះហ្នឹងអត់ទាំងបានផឹកផងក៏រងគ្រោះដោយសារអ្នកផឹកហ្នឹងបើកមកបុកអីឬក៏អ្នកស្វឹងហ្នឹងបើកទៅបុកបាក់ដៃបាក់ជើងវេទនាក្រុមគ្រួសារហើយហ្នឹងជារឿងមួយដែលយើងគួរប្រយ័ត្នប្រយែងមែនតែនដែលសូម្បីនៅក្នុងអង្គការសុខភាពពិភពលោកនឹងគ្រឿងស្វឹងនឹងបំផ្លាញជីវិតមនុស្សរាប់លានអ្នកនៅក្នុងមួយឆ្នាំមួយឆ្នាំនឹង
អឺអញ្ចឹងនៅក្នុងឱកាសហ្នឹងជាឱកាសដែលយើងសេរីសុស្ដីមង្គលអញ្ចឹងយើងត្រូវធ្វើបុណ្យដែលជាសេរីជាបញ្ញសេរីដែលថាលើករាសីហ្នឹងឲ្យខ្ពស់ហ្នឹងមិនមែនខ្ពស់ដោយសារស្អីទេគឺខ្ពស់ដោយសារយើងបានធ្វើបុណ្យយើងបានគោរពដងគុណម៉ែឪយើងបានចែកទានដល់អ្នកក្រីក្រពិបាកដូនចាស់នៅតាមភូមិហើយបុណ្យនឹងឯងធ្វើឲ្យរាសីយើងឡើងវាមិនមែនរាសីនឹងឡើងដោយសារយើងធ្វើអីណាណៃនោះទេអត់ទេហើយពេលត្រឡប់មកវិញគឺថ្វាយគុំលាម៉ែលាឪក្បាលដល់ដីឲ្យបានបុណ្យកុសលត្រឡប់មកកន្លែងរស់ស៊ីស្រុកកំណើតមិនស្រុកកំណើតកន្លែងយើងធ្វើការវិញហើយក៏